យើងទាំង3នាក់បងប្អូនស្បោះធ្វើជាបងប្អូនបង្កើតនៅទីនេះយើងនឹងរស់និងស្លាប់ជាមួយគ្នារួមសុខរួមទុក្ខជាមួយគ្នាឪពុកតែមួយម្ដាយផ្សេងគ្នាហាគេងក្រែតែមួយខ្នើយតែមួយហា ជួយយកអាសាគ្នាក្នុងគ្រាលំបាកមិនក្បត់គ្នារហូតទៅអាមិនស្រួលទេមានការឆ្មក់វាយប្រហារឯងធ្វើស្អីហ្នឹង ប្រតិកម្មស្វ័យប្រវត្តិខ្ញុំភ័យពេក បងប្អូនផ្លាស្ទិកតាពួកឯងមិនបាច់ភ័យទេ មានបងធំនៅទីនេះការពារពួកឯងចាប់ពីថ្ងៃនេះទៅយើងរួមសុខជាមួយគ្នាមានទុក្ខ រួមទទួលគឺ គាត់កើតអីហ្នឹងមិនក៏សុខរវើវីររចឹងប្រហែលជាត្រូវអារម្មណ៍ចង់ច្រៀងចម្រៀងហើយមើលទៅច្រៀងស្អីខ្ញុំត្រូវព្រួយមួយគ្រាប់ហើយ បងធំមិនហើយនៅច្រៀងកើតអត់គុំតន់ងាប់ណាឯងធ្វើស្អីហ្នឹងខ្ញុំជួយគាត់តើ ឯងចេះសង្គ្រោះបន្ទាន់ អត់ចេះផង បើអត់ចេះកុំចេះតែផ្ដេសផ្ដាស អូអា ឯងដោតចូលវិញធ្វើស្អី ខ្ញុំដាក់ឲ្យវាដូចដើមវិញតើអ្នកណាប្រាប់ឲ្យឯងដាក់ឲ្យដូចដើមវិញហាអាឯងធ្វើស្រាលបន្តិចមិនបានទេអី សុំទោសចឹងខ្ញុំដោតចូលវិញហើយដកសារថ្មីឯងឈោផ្លឹកធ្វើស្អី ប្រញាប់ជួយខាត់ឈាមខ្ញុំភ្លាមតែខ្ញុំគ្មានបងរុំរបួសទេអញ្ចឹងអង្គុយមើលទឹកផុសបន្តិចទៅមើលទឹកផុសប្រើអានេះទៅសំឡេងអនាម័យ វាអាចសម្រាប់មេរោគហើយស្រូបឈាមបានយ៉ាងល្អ ល្អយ៉ាងនេះផងប៉ុន្តែមិនក៏ឯងមានរបស់ហ្នឹងអូយជួយមនុស្សសំខាន់ជាងវ៉ាវស្រូបបានខ្លាំងមែន កម្លាំងស្រូបខ្លាំងថ្នាក់នឹងស្រូបរហូតស្ងួតជើងតែម្ដង តោះបងធំខាងក្រៅគ្រោះថ្នាក់ណាស់ពួកឯងនៅតែជួយរុំរបួសឲ្យខ្ញុំស្មោះត្រង់ណាស់ខ្ញុំរំភើបចិត្តណាស់ យើងជាបងប្អូននឹងគ្នារឿងនឹងត្រូវតែធ្វើហើយត្រូវហើយបងធំបងនៅមានបំណងប្រាថ្នាអីទៀតអត់បំណងប្រាថ្នាធំបំផុតរបស់ខ្ញុំពេលនេះគឺធ្វើជាបងធំដ៏ល្អរបស់ពួកឯងហ៊ានពលីជីវិតដើរចូលគំនរភ្លើងដើម្បីពួកឯង ឯងធ្វើស្អីហ្នឹង បំពេញបំណងបងតាមិញបងមិនថាសុខចិត្តត្រូវកម្មវិតចាក់ដើមទ្រូងដើម្បីពួកខ្ញុំទេ ខ្ញុំ ចុះចាញ់បាត់នៅខ្វះមួយកម្មវិតទៀតតា ទ្រាំមិនបានសោះតោះយើងដូររបងធំថ្មីទៅល្អតា បងមន់ពួកយើងមាននិស័យជាមួយគ្នាណាស់យើងស្បត់ធ្វើជាបងប្អូនល្អ ពួកខ្ញុំធ្វើជាប្អូនបងធ្វើជាបងធំយោពង